ចាកម្មវិធីកំណត់អារម្មណ៍សូមលំអរកាយក្រុមនឹងជម្រាបសួរអស់លោកអ្នកដែលកំពុងតែទស្សនានៅលើកញ្ចក់ទូរទស្សន៍អប្សរាប៉ុស្តិ៍លេខ11ចាជារៀងរាល់ថ្ងៃអាទិត្យវេលាម៉ោង6រហូតដល់ម៉ោង8យប់កម្មវិធីកំណត់អារម្មណ៍តែងតែចូលខ្លួនមកបំរើអារម្មណ៍អស់លោកអ្នកតាមពេលវេលានិងម៉ោងដដែលដោយបង្កប់នៅចាគ្រប់រសជាតិនៃវិស័យសិល្បៈនៅក្នុងកម្មវិធីកំណត់អារម្មណ៍រួមមានដូចជាវគ្គតំពាន់នៃជីវិតកំណត់អារម្មណ៍ក្នុងវគ្គជីកកោះបើកកោះកាយកំណត់អារម្មណ៍ក្នុងវគ្គ Star Show កំណត់អារម្មណ៍ក្នុងវគ្គកំណត់នៃបទពិសោធន៍ទាំងអស់នេះមាននៅក្នុងកម្មវិធីកំណត់អារម្មណ៍ដែលមកជួយលោកអ្នកទស្សនាដោយសំឡេងអនាម័យ Gaga Gaga ស្រស់ថ្លារាល់ថ្ងៃស្ដើងតុនរឹបស្និទ្ធស្ងួតងាយស្រួលកាន់តែជឿជាក់រាល់ថ្ងៃជាមួយសំឡេងអនាម័យ Gaga ផលិតផលថ្មីរបស់ Mimi សំឡេងអនាម័យ Gaga ថ្មីយុវវ័យទទួលបានអារម្មណ៍ត្រជាក់គ្រប់ពេលមន្តីព្យាបាលថ្មីឌួងសិតGaga ស្រស់ថ្លារាល់ថ្ងៃស្ដើងតុនរឹបស្និទ្ធស្ងួតងាយស្រួលកាន់តែជឿជាក់រាល់ថ្ងៃជាមួយសំឡេងអនាម័យ Gaga ផលិតផលថ្មីរបស់ Mimi សូមបង្កើនស្នាមញញឹមនិងភាពជឿជាក់ជាមួយនឹងមន្តីព្យាបាលថ្មីឌួងសិតសហការឧបត្ថម្ភកម្មវិធីដោយម្សៅផាត់មុខជីណាម្សៅផាត់មុខជីណាម្សៅផាត់មុខជីណាធ្វើឲ្យស្បែកមុខស្រស់ភ្លឺថ្លារលោងការពារមុខពីកាំរស្មី UV និងផ្ដល់សំណើមដល់ស្បែកមុខពេញមួយថ្ងៃម្សៅផាត់មុខជីណាជួយការពារស្បែកមុខរបស់លោកអ្នកឲ្យជៀសផុតពីការដុតកម្លាំងពីកាំរស្មី UV ធ្វើឲ្យស្បែកមុខកាន់តែមានសំណើមបានពេញមួយថ្ងៃអាគុយសាប៉ុងអាគុយសាប៉ុងកម្លាំងខ្លាំងអាចប្រើប្រាស់ជាមួយឡានម៉ូតូកង្ហារទូរទស្សន៍អំពូលភ្លើងអាគុយសាប៉ុងនាំចូលដាច់មុខដោយក្រុមហ៊ុនហេងសេងទំនាក់ទំនងលេខទូរស័ព្ទ012 32 64និង64អាគុយសាប៉ុងពិតជាមានគុណភាពល្អរបស់គេមែនម៉ូតូ Suzuki Smart V 2015 Suzuki Smart V 2015បានវិវត្តឈានឡើងមួយកម្រិតទៀតស្អាតសង្ហាពេញនិយមសម្រាប់មនុស្សគ្រប់វ័យសិសង្កេតគុណភាពខ្ពស់ធន់នឹងការប្រើប្រាស់បានគ្រប់កន្លែងព័ត៌មានលម្អិតសូមទំនាក់ទំនង023 22 48 66 012 40 81 86អតិថិជនអាចបង់រំលោះរហូតដល់4ឆ្នាំម៉ូតូ Suzuki Smart V 2015ស្អាតសង្ហាពេញនិយមសម្រាប់មនុស្សគ្រប់វ័យជាពិសេសលោកនេះអាចបង់រំលោះបានរយៈពេលរហូតដល់ទៅ4ឆ្នាំហាងកាដេសម្លៀកបំពាក់ខ្មែរ Design ជាសម្រាប់លោកអ្នកដែលចង់ឆ្នៃនៅម៉ូដសម្លៀកបំពាក់ចូលរួមគ្រប់កម្មវិធីរាត្រីស្មោះសរលោកអ្នកអាចអញ្ជើញទៅផ្នែក Design ដែលមានទីតាំងខាងក្រៅសណ្ឋាគារ Intercon រួមមួយក៏លោកអ្នកទាក់ទងតាមលេខទូរស័ព្ទ092 340 335ពលមកកាន់កម្មវិធីកំណត់អារម្មណ៍របស់យើងវគ្គដំបូងនេះតើនឹងចាកំណត់អារម្មណ៍លោកអ្នកទស្សនានៅវគ្គតំពួរជីវិតនៃតារាក្រយុះរូបមួយណានោះសូមអញ្ជើញទស្សនាដូចតទៅត្រូវណាត់តួថតនៅភ្នែកឯងល្អដែរនៅភ្នែកឯងខ្លែងនឹងដូចជាទេសភាពជ្រលណិតណាអឺអ្នកមីងជំរាបសួរអូមកក្មួយយីតាបុយមកថ្ងៃនឹងមីងណាត់មួយឯងឲ្យមកយកស្គ្រីមថតហ្នឹងណាចាអ្នកមីងពួកអីត្រូវថតតិតក្រោយក្មួយចានៅភ្នែកឯងក្មួយចាហើយអ្នកមីងអឺសាច់រឿងហ្នឹងនៅក្នុងហ្នឹង
មានបច្ចេកអស់ហើយណាមីងមានអស់ហើយក្មួយចាហើយចូលតួសម្ដែងវិញតួសម្ដែងតិចទៀតមីងណាត់មកជួបដែរចាំតិចទៀតជួបក្រុមការងារទាំងអស់ហ្នឹងណាក្មួយចាសិតតែតួថ្មីថ្មីតួថ្មីហ្នឹងហើយដល់មកមីងណែនាំឲ្យចាអូមីងជួយសួរក្មួយក្មួយរតនានេះក៏បានដែរបាទនេះមីងណែនាំនេះតួជួយសួរនេះសុចិតាហើយនេះមីងសេក្នុងនឹងអស់ហ្នឹងណាក្មួយបាទថតត្រូវតិតក្រោយនៅព្រែកឯងបានអីមិញក្រុមការងារយើងចាហ្នឹងហើយក្រុមការងារយើងហ្នឹងទៅទាំងអស់គ្នាហ្នឹងម៉ោង8ព្រឹកហ្នឹងក្មួយយើងជួបគ្នាជុំគ្នាបាទណាយើងមកជួបគ្នាជុំគ្នានៅមុខប៉ោះ11ក៏បានដែរក្មួយណាចាហើយឡានយើងចេញទៅព្រែកឯងហ្មងចាហ្នឹងហើយចាអត់អីអ្នកមីងអញ្ចឹងចាំពេលខ្ញុំទៅវិញខ្ញុំនឹងខិតខំហាត់សម្ដែងទៅផ្ទះបន្ថែមដើម្បីទុកថ្ងៃស្អែកមីងទៅសេឲ្យអស់ហើយក្មួយទៅជាមួយហាត់ហ្នឹងណាចាអត់អីអញ្ចឹងអ្នកមីងអត់រំខានអ្នកមីងអរគុណច្រើនជម្រាបលាអ្នកមីងចាសុខសប្បាយក្មួយចាអញ្ចឹងវឌ្ឍនាខ្ញុំជម្រាបលាសិនហើយចាំបាយជម្រាបលាបាទបាទអីតើរតនាបាទអ្នកមីងខ្ញុំឃើញស្គ្រីបនេះល្អណាស់មីងចាមីងទៅសេដាក់ក្នុងនឹងអស់ហើយក្មួយអញ្ចឹងសប្តាហ៍ក្រោយយើងជុំគ្នាម៉ោង8ព្រឹកហ្នឹងហើយម៉ោង8ព្រឹកនៅមុខនៅប៉ុស11មកមកមុខប៉ុស11នេះយើងឡានក្រុមហ៊ុនកម្មវិធីយើងទៅព្រែកឯងទាំងអស់គ្នាណាក្មួយណាបាទបាទមកជុំគ្នានឹងកុំឲ្យខកខានណាក្មួយបាទអរគុណមីងខ្ញុំបាន script អញ្ចឹងខ្ញុំមកគិតទៅរៀបចំកាហើយចាំថ្ងៃឡើងយើងជុំគ្នានៅមុខប៉ុស្អប្សរាហ្មងហ្នឹងហើយហ្នឹងហើយបាទអរគុណណាក្មួយហ្នឹងហើយអរគុណច្រើនបានតួសើស្អាតស្អាតមិនអស់សង្ឃឹមទេមើលទៅផលិតកម្មវិធីនៅ TV 11កម្មវិធីកម្រងសំនៀងនេះឥឡូវនេះធីកមុនហ្នឹងរវល់បាត់ទៅត្រូវវិធីកមកទៀតវិធីការនីមកទៀតប្របាក់ដល់ហើយមិនដឹងជាអ្នកណាបើសិនជារពិធីករមិនសូវជាកបោះកបាយមិនស្អាតទេទស្សនិកជនក៏មិនសូវចាប់អារម្មណ៍វាផលិតក៏មិនបានល្អប្រមាណអោះនៅឃើញហើយតាក់តងទៅសុជាតាកលោគេស្គាល់ណានាណានៃអើយមិនដឹងលេខទូរស័ព្ទអាជាតាលេខប្រមាណចេះអូខេ012 Alo Alo ចាជំរាបសួរជាតាជាតាលោកគ្រូសខណាចាចាលោកគ្រូជំរាបសួរដឹងសុខសប្បាយទេជាតាចាសុខសប្បាយលោកគ្រូចូលលោកគ្រូវិញបាទសុខសប្បាយទេចេះជាតាលោកគ្រូចង់ភាសាអានឹងតនេជាតាចាលោកគ្រូតនេតានៅក្បែរកន្លែងលោកគ្រូធ្វើការទៅហើយចាចាក្បែរចេះអញ្ចឹងបើអញ្ចឹងទេមកតិចមកអញ្ចឹងចង់ជួបភាសាតិចការងារបន្តតិចណាហ្នឹងឥឡូវហ្នឹងអូចាចាអូខេហ្នឹងហើយលោកគ្រូជំរាបសួរលោកគ្រូអូតន់ចិត្តហ្មងអរគុណអរគុណមកគួយលេងណាស្រស់ស្អាតជាងមុនទៀតណាចាបានអរគុណលោកគ្រូចេះលោកគ្រូមានភារកិច្ចមួយថាចង់ភាសាជាមួយអាតាហ្នឹងគាត់មិនឥឡូវចេះកម្រងសំនៀងហ្នឹងយើងត្រូវការជាតាឯង
ដល់ដូចលោកគ្រូប្រាប់អញ្ចឹងឲ្យធ្វើពិធីការនីណាចាប៉ុន្តែវាខ្វះពិធីកមិនដឹងទីហោណានេះខ្វះពិធីកជួយរនឹកមើលលោកគ្រូចង់បានទៅមិនឲ្យប្រហាក់ប្រហែលស្អាតដូចគ្នាអញ្ចឹងឲ្យទៅចេះនិយាយមានផ្ទៃមាត់អីអីហ្នឹងចាអូនដើរថតច្រើនយើងដឹងហ្នឹងណាណានៃអីស្គាល់ដែរលោកគ្រូពិធីកច្រើនដែរឥឡូវមានទាំងថ្មីទាំងចាស់តែឥឡូវលោកគ្រូចង់បាននិយាយទៅខ្ញុំមានស្គាល់មិត្តភក្តិម្នាក់គាត់ថ្មីទេប៉ុន្តែគាត់ប្រកែសម្ដីស្អាតសង្ហាដូចកូរ៉េអញ្ចឹងអូចាលោកគ្រូស្គាល់អ្នកចម្រៀងរ៉េននេះអូមុខគាត់ដូចអ្នកចម្រៀងរ៉េនហើយគាត់ឈ្មោះអីគេគាត់ឈ្មោះសុកសេរីវឌ្ឍនាសុកសេរីវឌ្ឍនាអូឃើញក្នុង spot អប់រំតាមទូរទស្សន៍ហ្នឹងឯងចាចាជួយតាក់តងមកបើសិនជាមិនមិនយើងតាក់តងគេហ្មងមកមានអីបានតើលោកគ្រូនិយាយទៅគាត់ចាំតែគេហៅហ្នឹងអូខេអូខេចាអញ្ចឹងអត់អីអញ្ចឹងពេលបន្តិចទៀតខ្ញុំចង់ជួបគេតាបានអត់មើលទៅបានលោកគ្រូអ៊ូទេស្មានណាមកស្មានហ្នឹងអូខេលឿនណាចាអញ្ចឹងអត់អីទេជីតាពេលបន្តិចទៀតឲ្យគាត់មកជួបខ្ញុំហ្នឹងអញ្ចឹងណាចាចាគាត់អីចាំពេកខ្ញុំចេញទៅខ្ញុំតាក់តងគាត់អូខេអូខេអរគុណច្រើនអញ្ចឹងអត់អីលោកគ្រូអត់រំខានបាទអរគុណបាទបាទបើសិនជាអាចេតាគេថាបានហើយក៏ល្អមួយយ៉ាងដែរពួកកំរងសំនៀងនេះក៏ត្រូវការអ្នកនិយាយឲ្យបានច្រើនហើយស្អាតយុវវ័យចូលចិត្តអត់ទៅជាជំនាញសិល្បៈគូបាទមេសួរបាទអញ្ញុំមិត្តភ័ក្ដិបោះគុយតើគូខ្ញុំមិត្តភ័ក្ដិបោះចិត្តាអូបោះចិត្តាឯងអូបានលឿនល្អខ្ញុំចូលចិត្តអ្នកដែលចាប់អារម្មណ៍ក្នុងការធ្វើការងារណាបាទអឺលើចិត្តាខលមកខ្ញុំខ្ញុំខំសូត្រមកបាទបាទអញ្ចេះអឺអូនឈ្មោះសុកសេរីវឌ្ឍនាមែនទេបាទខ្ញុំបាទត្រោះស្រាយណាស់តាយើងឥឡូវគេអញ្ចឹងគឺថាអត់មានអីទេកម្មវិធីកម្រងសំនៀងនៅទូទូអប្សរាហ្នឹងណាបាទខ្ញុំចង់ឲ្យអូនធ្វើជាពិធីករដៃគូជាមួយនឹងអាចេតាហ្នឹងបាទនេះជាឱកាសណាអូនកាលណាបើសិនជាយើងធ្វើជាពិធីករហើយគឺជាឱកាសនៃការបង្ហាញវត្តមានរបស់យើងនៅលើកញ្ចក់ទូទូបាទលោកគ្រូជារៀងរាល់សប្តាហ៍ដូច្នេះបើសិនជាយើងមានថ្មីមកល្អយើងមានការព្យាយាមតស៊ូនោះការងាររបស់យើងកាន់តែឡើងទៅមុខឯងណាក៏ស្គាល់ដែរបាទបាទអរគុណលោកអ្នកផលិតចាំតែនៅជួយពីក្រោយឯងសំខាន់យើងផ្ទាល់តែនៅលើកញ្ចក់ទូទាស់គឺយើងត្រូវតែទទួលខុសត្រូវខ្ពស់ការងារធ្លាប់ធ្វើទេពីមុនមកធ្លាប់ទេបាទអឺលើកដំបូងឯងលោកគ្រូអូបាទហ្នឹងឯងលើកដំបូងក៏ដោយឲ្យតែសំខាន់យើងព្យាយាមនិយាយឲ្យគេស្ដាប់បាននិយាយដោយស្នាមញញឹមបាទកាយវិការស័កសមឲ្យចេះខ្លែមបន្តិចបន្តួចទៀតល្អណាស់អញ្ចឹងខ្ញុំសម្រេចអញ្ចឹងហ្មងណាខ្ញុំសម្រេចថាយកសេរីវឌ្ឍនាធ្វើកម្មវិធីកំរងសំនៀងបាទអរគុណលោកគ្រូបាទអញ្ចឹងសូមលោកគ្រូជួយមើលខ្ញុំផងលោកគ្រូព្រោះថាជាលើកដំបូងសម្រាប់ខ្ញុំអត់អីទេអឺចាំជាចែកពិភាក្សាគ្នាទៀតពេលក្នុងសប្តាហ៍នេះថ្ងៃអាទិត្យនេះយើងចាប់ផ្ដើមណាបាទលោកគ្រូអូខេអញ្ចឹងអរគុណច្រើនសុខសប្បាយចាំជួបគ្នាទៀតអូខេអរគុណខ្ញុំជំរាបលាទៅវិញលោកគ្រូបាទបាទអរគុណអញ្ចឹងចាំដល់ថ្ងៃដែរលោកគ្រូថាហៅមកធ្វើចាំលោកគ្រូធ្វើតាក់ទងខ្ញុំផងបាទបាទអត់អីអញ្ចឹងពេលខ្ញុំនឹងខលតាក់ទងទៅទៀតណាអរគុណច្រើនបាទអញ្ចឹងអរគុណលោកគ្រូជំរាបលាបាទ
អើយក៏ធូរមួយយ៉ាងដែរបានពិធីកស្អាតជាមួយអាចិតាគឺថាគ្រប់ហ្មងមកចែកកូនកាងារតែកូនធ្វើរាល់ថ្ងៃនេះបាទម៉ាក់អយ៉ាងហត់ដែរម៉ាក់ព្រោះថាឥឡូវកូនធ្វើជាពិធីកមួយហើយនឹងឥឡូវកំពុងតែថតរឿងបណ្ដាប្រៅទៀតណែម៉ាក់ចិត្តប្រាប់កូនទៅបើថ្ងៃមុខថ្ងៃក្រោយកូនមានគេឈ្មោះល្បីល្បាញកូនកុំវាយរឹកឲ្យសោះទៅណាត្រូវតែអោននំតូចគេហៅថាអោនដាក់ក្របណាកូនកុំងើយស្កកយ៉ាងទៅណាមិនថាចាស់មិនថាក្មេងមានតែម្រាមដៃដប់ទេសំពះគាត់ទៅបាទកូននឹងចាំសម្ដីរបស់ម៉ាក់ទុកហើយកូនក៏បានរៀនសូត្រច្រើនដែរអញ្ចឹងកូនអត់ភ្លេចទេព្រោះថាការរឹករើសអើមនុស្សគឺជាអំពើមួយដែលมันល្អសម្រាប់មនុស្សក្នុងសង្គមឯងព្រោះថាមនុស្សយើងម្នាក់ម្នាក់តែតែមានតម្លៃរៀងខ្លួនអញ្ចឹងទោះយើងជាតារាយើងជាអ្នកសិល្បៈក្តីប៉ុន្តែគេជាអ្នកគ្រប់គ្រងយើងក៏គេជាមនុស្សដូចគ្នាទេម៉ាក់ត្រូវហើយកូនដូចម៉ាក់បានបដៅកូនពីមុនអញ្ចឹងម៉ាក់អឺគេខលមកខ្ញុំសុំតិចកូនអត់អីទេអត់ទៅស្គាល់លេខផងអាឡូអាឡូបងបាទខ្ញុំចារធីបាទបាទបងជំរាបសួរបងបាទបាទអឺចេះខ្ញុំខលទៅហ្នឹងអឺអូនសុកសេរីវឌ្ឍនាហ៎ចាចាអាឡូបាទអូនសេរីវឌ្ឍនាអូនហ៎បាទខ្ញុំបងបងបាទចេះអឺខ្ញុំចង់ឲ្យអូនធ្វើពិធីកក្នុងកម្មវិធីតន្ត្រីយុវវ័យនៅប៉ុស្តិ៍លេខ5ណាបាទអូនមានពេលទេអូនបងអកម្មវិធីបងអចាប់ផ្សាយរៀងរាល់ថ្ងៃណាដែរបងព្រោះស្រួលខ្ញុំមើល script ព្រោះថារៀងរាល់ថ្ងៃអាទិត្យអូនរៀងរាល់ថ្ងៃអាទិត្យណាផ្សាយផ្ទាល់ណាអូនណាកម្មវិធីផ្សាយផ្ទាល់គាត់នឹងថាខ្ញុំថាបើសិនជាថាអូនយល់ព្រមទេចាំមកជួបជជែកគ្នាតកតងនឹងម៉ោងពេលឯងយ៉ាងម៉េចយ៉ាងម៉េចចឹងណាបាទបាទបងបាទហ្នឹងហើយចឹងអត់អីទេប៉ុណ្្នឹងទៅណាអរគុណច្រើនបាទបាទចឹងអរគុណច្រើនបងចាំមិនមិនខ្ញុំតកតងទៅបងមកណាបាទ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 ចឹងអរគុណបងជំរាបលាម៉េចកូនម៉ាក់មិញហ្នឹងឮថាកូនឯងប្រាប់ម៉ាក់ថាលោកចារធីខលមកហ៎បាទម៉ាក់អសុបាយចិត្តម៉ាក់មានដំណឹងល្អមួយអគឺអបងចារធីហ្នឹងគាត់ទេមកគាត់ថាអចង់ឲ្យកូនធ្វើជាពិធីករឲ្យទូទួប៉ុស្តិ៍លេខ5ហ្មងម៉ាក់អទូទួប៉ុស្តិ៍លេខ5អូកម្មវិធីខនសឺតផ្សាយផ្ទាល់រៀងរាល់ថ្ងៃអាទិត្យអញ្ចឹងអូយម៉ាក់ម៉ាក់សុបាយចិត្តណាស់ពេលដែលឃើញកូនប្រុសរបស់ម៉ាក់នេះមានខាងទូរទស្សន៍គេហៅកូនទៅធ្វើគ្រប់កម្មវិធីអញ្ចឹងគឺម៉ាក់សុបាយចិត្តណាស់បាទម៉ាក់អូកូនក៏សុបាយចិត្តដែរម៉ាក់អញ្ចឹងកូនគិតថាទៅរៀបចំខ្លួនទៅហើយដល់ថ្ងៃចដល់ថ្ងៃហ្នឹងហើយអញ្ចឹងអត់អីណាកូនណាទៅរៀបចំខ្លួនណាកូនទៅសិនណាម៉ាក់ចាកូនសុបាយចិត្តណាស់សុខសេរីវឌ្ឍនាអើយឥឡូវនេះកូនបំណងរបស់កូនតាំងពីតូចឥឡូវនេះបានសម្រេចហើយគ្រប់កម្មវិធីឲ្យតែបើកទូរទស្សន៍ឃើញកូនគឺមកសុបាយចិត្តណាស់តោះរៀបចំអីឲ្យកូនតែសិនចា៎កំណត់អារម្មណ៍ណាស់សប្តាហ៍នេះលោកអ្នកបានឃើញរឿងមហើយនៅប្រវត្តិរឿងរ៉ាវពិតរបស់តារាកិត្តិយសគេលោកសុកសេរីវឌ្ឍនាដែលជាពិធីករជាតារាសម្ដែងផងនោះហើយក៏ជាតារាដែលបានទទួលនៅពានរង្វាន់នៅក្នុងកម្មវិធី Abstra Award 2014ផ្នែកមនោសញ្ចេតនានិងក្រុមពេលវេលាបានល្អឥតខ្ចោះចាចុះចំណាយតារាកិត្តិយសទី2របស់យើងជាបន្តទៀតតើគាត់មានជីវប្រវត្តិជួចចាត់កំសត់បែបណាសូមអញ្ជើញទស្សនា